ឆ្ងល់ដល់ពុំមានប្រពន្ធដើមនោះវាថៃគាត់តែចែកប្តីគ្នាប្រើប្តីគ្នាទៅមានទៅសឹកទៅណា ថ្ងៃឆ្ងាញ់ណាស់ទៅថ្ងៃរោចប្តីគេហ្នឹងហ៎ អើបើជ្រុលដាក់ខ្វក់ខ្វក់ហ្មងហើយប្តីគាត់ចែកគ្នាប្រើវាមិន ប្តីអញគឺប្តីអញប្តីថ្ងៃគឺប្តីថ្ងៃហ៎ថ្ងៃគឺមកអញទៀត អូយអូយ អូយអញមិនហ៎ អើយអើយអើយ មិន បងអើយជួយខ្ញុំផងបង ហ៎ ជួយខ្ញុំ ថ្ងៃទៅមកអញណា អូយជួយខ្ញុំផងបងជួយបង ចារឿងរ៉ាវបែបម៉េចអូនបានគាត់ដេញបុកអូនហើយវាយអូនឡើងពុកបានហ្នឹង ខ្ញុំអត់ដឹងហើយខ្ញុំឈរតែងថាតែយ៉ាងម៉េចគាត់ដេញមកបុកខ្ញុំដូចមនុស្សឈួតចឹងបងដេញមកឲ្យវាយខ្ញុំឡើងហ្វោកក្បាលហើយគ្នាគាត់ច្រើនណាស់ចូល48 49នាក់អោ ចិត្តគេចិត្តឯងបើសិនជាមានប្តីមានស្រីណាតែយើងចិត្តជាប្រពន្ធណាយើងត្រូវគិតយ៉ាងម៉េច ខ្ញុំធីមគឺធីមប្រពន្ធដើមហើយខ្ញុំអត់កាន់ជើងចង់ទេ ចា ប៉ុន្តែបងយកដបងវាយគេហើយដេញបុកគេអាហ្នឹងគឺជាអំពើមនុស្សឃាតជាអំពើហិង្សាគឺខ្ញុំអត់ខំប្រងដូចគ្នា ប៉ុន្តែបងដឹងថាអូនគិតមិនដល់ទេដោយសារតែអូនកំមុំចាស់ អញ្ចឹងបងទៅដោះស្រាយនៅខណ្ឌព្រោះបងបានប្រើអំពើហិង្សា បងថាណាច់តែបងជាប់គុកឲ្យបងសុំវាយថ្ងៃមក វីដេអូនេះនាំមកជូនដោយលែក្លៀកស៊ីបលីងបាយចាយបេឡាជួយបំបត្តិរាល់បញ្ហាក្លៀកមានក្លិនក្លិនផ្សាក្លិនស្អុយជួយឲ្យក្លៀកសរលោងបំបត្តិដុំពកកន្ទួលជួយកាត់បន្ថយការដោះរោមប្រើឃើញប្រសិទ្ធភាពត្រឹមយប់ដំបូង អូយមើលផ្កាស្អាតស្អាតនេះទុកទិញតែគួរផ្ទះថ្មីមើលផ្កាមួយបងចាអូយទិញតែគួរផ្ទះថ្មីសិនអានេះដាក់មុខផ្ទះនេះហៀទៅឲ្យផ្ទះមួយខ្នងឆ្ងល់ដល់ពុំមានប្រពន្ធដើមនោះវាថៃគាត់តែចែកប្តីគ្នាប្រើប្តីគ្នាទៅមានទៅសឹកទៅណាលើមែនតើអូយអូយអានេះស្អាតល្អណាស់ អ៊ីមានលោកកាយឈូដាក់លើធុងអត់ណាអូយ៉ាដឿនតាហ៎ ចា នៅក្នុងឆាតនេះដងជាមួយអញណាថ្ងៃយកប្តីអញហើយថ្ងៃថ្ងៃថ្ងៃមកឆាតនេះដងអញសិតតែអញខ្ញុំមានប្រពន្ធចូលអត់ត្រូវសើប្រើក្បាច់ហ៎ហ៎ថ្ងៃឆ្ងាញ់ណាស់ទៅថ្ងៃរោចប្តីគេហ្នឹងហ៎ អើបើជ្រុលដាក់ខ្វក់ខ្វក់ហ្មងហើយប្តីគាត់ចែកគ្នាប្រើវាមិន អត់បានរបស់មិនមែនសាធារណៈប្តីអញគឺប្តីអញប្តីថ្ងៃគឺប្តីថ្ងៃម៉េចមនុស្សប្រុសខ្វះខ្វះយកណាស់ខ្លះមកយកប្តីគេហ្នឹងហ៎វាឆ្ងាញ់ណាស់ទៅហ៎ ប្រុសវាខ្វះហើយតែប្តីគេនេះវាមានជាតិវិជ័យស្រាប់ហើយវាមានលុយ ណែសម្បត្តិត្រឹមហងឯងណាអញប្រកល់លុយ20ម៉ឺនដុល្លារជាងផ្ទះផងស្អីផងឆ្កែ2មាន់3តែនឹងឯងនៅឌឺណាស់អាឆ្ងាញ់ណាស់អារឿងប្តីគេហ្នឹងមិនវាជជក់ខ្លាំងណាស់ទៅហ៎ បើថ្ងៃខាំងខំប្តីថ្ងៃថ្ងៃមិនដាក់ច្បាក់ប្តីថ្ងៃចាប់ដាក់ធុងទៅ ប្តីអញនៅផ្ទះប្តីអញនៅជាមួយអញជាមួយកូនប៉ុន្តែមួយថ្ងៃនេះឆាតទៅទៀមទាប្តីអញឆាតមួយយប់មួយយប់ណាម៉ោង1ម៉ោង2យប់ថ្ងៃឆាតទៀមទាទៀតថ្ងៃគិតស្អីគេ ហ៎ហើយចង់ម៉េច គិតស្អី ហើយចង់ម៉េច ហ៎ថ្ងៃថ្ងៃគិតស្អីគេហ៎ អូយអូយ ហ៎ថ្ងៃគិតស្អីគេហ៎ ជួយ ហ៎ថ្ងៃយកប្តីអញហើយថ្ងៃថ្ងៃថ្ងៃឃ្លឺមកអញទៀត អូយអូយ ហ៎ថ្ងៃទឺមកអញទៀត អូយ អូយអូយអញម៉េចហ៎ អើយអើយអើយ ម៉េច អើយអើយ អូយថ្ងៃម៉េចថ្ងៃថប់សិន បងអើយជួយខ្ញុំផងបង ហ៎ ជួយខ្ញុំ ថ្ងៃទឺមកអញណា អូយអើយ អញណា អូយជួយខ្ញុំផងបងជួយបងជួយបង ឈប់ឈប់ធ្វើអីវាយអីខ្ញុំនឹងខ្ញុំទី ជួយខ្ញុំ អូយបាទ ថ្ងៃចាក់តុងប្តីអញណាថ្ងៃឌឺដងអញសាហាវណាស់ ខ្ញុំអត់ដែរស្គាល់ទេគាត់មកវាយខ្ញុំហ្មងដេញបុកខ្ញុំ មិនដែលស្គាល់យ៉ាងម៉េចអញមិនមែនសុកសុកអញមិនវាយមនុស្សច្រឡំទេថ្ងៃឌឺអញណាអញទេប្រាប់ថ្ងៃប្រហែលដល់ប្រហែលសាយតើថាអញឲ្យលុយឲ្យឲ្យចាស់ថ្ងៃឈប់តាក់តងប្តីអញតែថ្ងៃឌឺអញសាហាវ ឥឡូវបងស្ងាត់សិនកន្លែងខ្ញុំរកទីឥឡូវមិនណាចាំច្បាប់បងចាំលីចាំអីមកទៅណាមកមកបងបងអង្គុយសិនណាបងអង្គុយសិន អើយតាំងពីល្បីសារព័ត៌មានខ្មុំញញឹមមកណាគឺបងប្អូនទាំងអស់គ្នាតាក់តងមកឲ្យចុះព័ត៌មានគ្រប់ខេត្តគ្រប់ក្រុងហើយនិយាយពីឥឡូវពីណាក៏ស្គាល់ខ្មុំញញឹមដែរហើយថ្ងៃនេះដូចអត់ឃើញស្ងាត់ព័ត៌មានក្នុងក្រុមដូចអត់មានឃើញឆាតព័ត៌មានអីមកសោះហឹមតែយ៉ាងណាយើងចុះព័ត៌មានរាល់ថ្ងៃអញ្ចឹងណាក្លិនខ្លួនគឺសំខាន់បំផុតរាល់ថ្ងៃគឺបានលេខក្លៀកបេឡានឹងឯងបងប្អូនអរគ្នាដើម្បីលាបទៅបំបត្តិក្លិនសាក្លិនអីចឹងណាព្រោះយើងចុះព័ត៌មានអញ្ចឹងយើងត្រូវ ចំភាសគេអញ្ចឹងខ្លាចគេស្អុយក្លៀកស្អុយអញ្ចឹងណាតែបើលេក្លៀកបេឡាគឺលេទឹកអប់ហ្មងណាណាมันល្បីស៊ីព្រលីងបាយបេឡានេះអឺក៏អូបហ្មងគឺមានខ្លងធំខ្លងទូចបងប្អូនអាចជីវបានគ្រប់ខេត្តក្រុងនេះនេះអានេះកំប៉ុងធំរបស់គេហើយបាទនេះកំប៉ុងទូចអឺអូបហ៎អូព័ត៌មានអីទៀតហី ប្រពន្ធដើមដេញបុកប្រពន្ធចុងអូយទំនាស់ប្រពន្ធដើមប្រពន្ធចុងទៀតហើយនេះទីតាំងនៅណាហ្នឹងអូទៅចុះព័ត៌មានសិនជំរាបសួរប្រិយមិត្តទូទស្សនិកជនទាំងអស់គ្នា ខ្ញុំសាវឌីមកពីអង្គភាពសារព័ត៌មានខ្មុំញញឹមដែលហៅកាត់ថា B ស្មៃហត់ញូឥឡូវនេះខ្ញុំបានមកទីតាំងផ្ទាល់ដែលប្រពន្ធដើមបានដេញបុកប្រពន្ធចង់យ៉ាងដំណំហើយវាយគ្នាឡើងពកក្បាលទៀតចង់ដឹងរឿងរ៉ាវបែបណាទៅជួបជាមួយគាត់ទាំងអស់គ្នាជំរាបសួរអូន ចាជំរាបសួរបង ចារឿងរ៉ាវបែបម៉េចអូនបានគាត់ដេញបុកអូនហើយវាយអូនឡើងពកក្បាលហ្នឹង ខ្ញុំអត់ដឹងហើយខ្ញុំឈរទិញទៅតែយ៉ាងម៉េចគាត់ដេញមកបុកខ្ញុំដូចមនុស្សឈួតចឹងបងដេញមកឲ្យវាយខ្ញុំឡើងពកក្បាលហើយគ្នាគាត់ច្រើនណាស់ចូល48 49នាក់អស់ តែតែ8តែ9នាក់ ចាដេញវាយខ្ញុំឡើងអុកជង្គង់ផងអ អូន ត់ផង មានឌឺដងអីគេអត់ ខ្ញុំអានមាត់អីទេបងខ្ញុំមាននិយាយអីទាំងអស់ខ្ញុំមិនដែលស្គាល់គាត់ទេ អត់ដែលស្គាល់ទេ ចា វាមិនដែរណាមនុស្សអត់ដែលស្គាល់គ្នាមកវាយអូនដេញបុកអូនហ្មង អឺហើយខ្ញុំអត់ដឹងទេបងហើយពជាឡាន6ឡានតូរី6កិនខ្ញុំ កិន ចា ឥឡូវណាស្នាមកិនដូចមិនឃើញដាច់អីហ្នឹងពលឺគេហ៎ ទេបង បើកិនងាប់បាត់ ជួយ ហ่ะ ខ្ញុំផងបងអើយជួយខ្ញុំផង ជាសួរបងស្រី ចាជម្រាបសួរអូនជម្រាបសួរ ចារឿងរ៉ាវបែបមិនបានយកជិះម៉ូតូដេញបុកគេទៅប៉ាត់ប៉ពេញអញ្ចឹង អូនវាមានរឿងវាមានហេតុ ចា យល់ទេមីស្រីប្រពន្ធចុងប្តីរបស់ខ្ញុំនេះណាខ្ញុំប្រាប់ទេប្រាប់ថាអញ្ចេះអូនឈប់តាក់ទងប្តីបងណា ចា បងឲ្យលុយជាង22ម៉ឺនដុល្លារផ្ទះផងដីផងឆ្កែ2មាន់3ទៀត ធ្វើកិច្ចសន្យាមួយបងហើយ ចា ហើយ ធ្វើកិច្ចសន្យាជាមួយប តែ ងហើយ នៅកិន ប៉ុន្តែផ្កើនមួយថ្ងៃមួយថ្ងៃទេរមករំអុកប្តីខ្ញុំណា ចា តែមករំអុកប្តីខ្ញុំដើម្បីតាក់ទងវាអូនឯងគិតមើលមើលយើងជាប្រពន្ធដើមចិត្តយើងជាស្រីដូចគ្នា ចា តែអូនស្រីអត់ ខ្ញុំស្រីតែបាត់ ចាអូនដឹងឲ្យយកអារម្មណ៍មួយហ្នឹងឯងមែន ចា ទេ យល់ ចិត្តគេចិត្តឯងបើសិនជាមានប្តីមានស្រីណាតែយើងចិត្តជាប្រពន្ធណាយើងត្រូវគិតយ៉ាងម៉េចយើងត្រូវ ចាំ កៅយ៉ាងម៉េច ខ្ញុំធីមគឺធីមប្រពន្ធដើមហើយខ្ញុំអត់កាន់ជើងចង់ទេ ចា ប៉ុន្តែបងយកដបងវាយគេឲ្យដេញបុកគេអាហ្នឹងគឺជាអំពើមនុស្សឃាតជាអំពើហិង្សាគឺខ្ញុំអត់ខំប្រងដូចគ្នា អូនឯងអូនអូនស្ដាប់ខ្ញុំណាបើសិនជាប្អូនមានប្តីហើយប្តីអូនឯងតែមានស្រីហើយប្តីអូនឯងលះបង់គ្រប់យ៉ាងដើម្បីគេតើអូនចិត្តជាប្រពន្ធនេះអូនគិតយ៉ាងណាប៉ុន្តែបងដឹងថាអូនគិតមិនដល់ទេដោយសារតែអូនកំមុំចាស់ អូយដល់អញកំមុំចាស់ អូនកំ ទៀត មុំចាស់អូនគ្មានណាយកបងតាម ខ្ញុំដឹង សារព័ត៌មានខ្ញុំ ប៉ុន្តែគឺប្រទេសមានច្បាប់ទុកឲ្យច្បាប់សម្រាប់ដោះស្រាយ ច្បាប់យ៉ាងម៉េចហ៎វាបំផ្លាញក្រុមគ្រួសារខ្ញុំណាបំផ្លាញក្រុមគ្រួសារខ្ញុំក៏ប្តីមិនស្គាល់កូនគាត់មិនស្គាល់ប្តី ចា អូនចិត្តគិតយ៉ាងណាណានេះកម្លាំងបងវាយនេះគឺនៅស្ទើស្ទើ សើទៀន អើ បាយក្បាលប៉ុណ្ណឹងឯងសើទៀន ស្ទើវាអត់ទាន់ចេញឈាម ហឹម បងកំនុំកុំគួននេះគឺបងត្រូវតែវាយវាចេញឈាមយល់ទេ គាត់អាចដាក់ពាក្យប៉ុណ្ណឹងប៉ុណ្ណឹងបងបានណា ប្តឹងចុះប្តឹងចុះបងមានផុសតាំងទាំងអស់ណាពីបងសញ្ញេណាប្រាប់រឿងយកលុយផ្ទះដីធ្លីគ្រប់យ៉ាងទាំងអស់តែវាផ្កើនបងណា ចាចា អូនឯងគិតពិចារណាទៅបងមិនមែនសុកសុកបងមកវាយគេទេដោយសារតែគេផ្កើនបងមិនបងវាយ ចាចា យល់ទេ អូយខ្ញុំយល់ចាខ្ញុំយល់ឥឡូវភាគីឥឡូវគេគាត់បានប្តឹងប៉ូលីសហើយឯងអញ្ចឹងបងទៅដោះស្រាយនៅខណ្ឌព្រោះបងបានប្រើអំពើហិង្សា OK មក អូនឯងឃើញហ៎វាសំដែង មិនយំឥឡូវមកយំ អូនចាំណាបងថាណាច់ដល់បងជាប់គុកហើយបងសុំវាយថ្ងៃមក